ចា៎នេះខ្ញុំសូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទសង្គមមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសន្តាប់ដែលមានចំណងជើងថាសាច់ណាស្អុយកាត់ចោលសម្ដេចតេជោហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនអ្នកណាបញ្ជានិងអ្នកធ្វើទារុណកម្មទៅដល់ប្រជាពលរដ្ឋម្នាក់រហូតដល់ស្លាប់ដោយសារទំនាស់ដីធ្លីចា៎មុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចា៎បន្ទាយមានជ័យនៅកាលពីប្រមាណថ្ងៃកន្លងទៅនេះមហាជនបានមានការភ្ញាក់ផ្អើលម្ដងរួចមកហើយចំពោះករណីទំនាស់ដីធ្លីហើយចាប់ម្ចាស់ដីដាក់គុកហើយនាំគ្នាធ្វើទារុណកម្មជនរងគ្រោះដែលជាម្ចាស់ដីរហូតដល់ស្លាប់ទាំងគ្មានកំហុសចា៎ចា៎ថ្លែងនៅក្នុងឱកាសជួបជុំអ្នកសារព័ត៌មាន 76,000 អ្នកនៅក្នុងកោះពេជ្រនាល្ងាចថ្ងៃទី14ខែមករានេះដែលបរិសុទ្ធខ្លាំងដែលត្រូវបានមហាជនជាប្រជាជនកម្ពុជាស្គាល់ថាជាបិតាសន្តិភាពគឺសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍សង្កត់ធ្ងន់ធ្ងន់ទៅលើករណីទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋមួយគ្រួសារនៅក្នុងខេត្តបន្ទាយមានជ័យផងដែរចាជាមួយគ្នានេះដែរក្រោយពីល្ងាចចាក្រោយពីលិចឬដំណឹងថាប្រជាពលរដ្ឋម្នាក់ដែលមានទីលំនៅស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យត្រូវបានប៉ូលីសចាប់ខ្លួនរួចយកធ្វើដាក់ចារួចយកទៅដាក់ទោសនិងធ្វើទារុណកម្មរហូតឈានដល់ការបាត់បង់ជីវិតសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ច្បាស់ច្បាស់រួចហើយថាក្នុងរឿងទំនាស់ដីធ្លីគឺมันអាចចាប់ខ្លួនប្រជាពលរដ្ឋបានទេករណីនេះគឺសមត្ថកិច្ចត្រូវចាប់ខ្លួនឲ្យខានតែបានมันអាចលើកលែងបានទេចំពោះអ្នកធ្វើទារុណកម្មនេះចា៎គួរបញ្ជាក់ផងដែរថាបរិសុទ្ធដែលជាជនរងគ្រោះស្លាប់ដោយសារតែត្រូវគេធ្វើទារុណកម្មនោះមានឈ្មោះថាតុយស្រស់អាយុ34ឆ្នាំមានទីលំនៅក្នុងភូមិជ្រៃឃុំតឹងហស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្រូវបានចាប់ខ្លួននៅក្នុងសកម្មភាពតវ៉ាដីធ្លីនៅមុខសាលាខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2019ថ្មីៗនេះក្រុមគ្រួសារនៃសពអះអាងថាការស្លាប់របស់ឈ្មោះតុយស្រស់គឺព្រោះតែការធ្វើទារុណកម្មបែកថ្លើមរបស់ PM ខេត្តបន្ទាយមានជ័យទោះបីយ៉ាងណាបញ្ហានេះរដ្ឋបាលខេត្តបន្ទាយមានជ័យក៏បានចេញសេចក្តីប្រកាសព័ត៌មានបំភ្លឺផងដែរចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនឹងខ្ញុំក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណ